បាទជំរាបសួរអរលោកលោកស្រីថ្ងៃនេះខ្ញុំបានអង្គុយមែនអង្គុយសុំទៀនទេណាបងប្អូនបាទឃើញអង្គុយហ្នឹងបាទនៅមុខហូតែលស្ទឹងសែនបាទហើយកន្លែងនេះហើយដែលកថាពាក្យព័ត៌មានដែលចិត្តតតគ្នាមកហើយតែងតែប្រាប់ថាគឺជាចំណុចអកតានៃប្រទេសខ្មែរយើងគឺនៅម្ដុំហ្នឹងទេណាម្ដុំនេះអញ្ចឹងព័ត៌មាននេះគឺជាការប្រាប់តគ្នាមកដោយខ្ញុំរកប្រភពឯកសារឃើញដែរប៉ុន្តែខ្ញុំក៏សូមភ្ជាប់ចោលជាសំណួរវិញថាតើអស់លោកអ្នកណាដែលអាចដឹងបានថាតើម្ដុំកន្លែងនេះនៅមុខហូតែលស្ទឹងតែមនេះដែលនៅជ្រក់ហើយជាប់នឹងស្ពានថ្មចាស់ស្ពានថ្មថ្មីនេះតើកន្លែងនេះគឺជាចំណុចសម្ដានពិតប្រាកដអត់នៃខេត្តទីរបស់ខេត្តដីរបស់ប្រទេសខ្មែរយើងនេះអញ្ចឹងបើអស់លោកណាលោកបានដឹងជ្រាបអំពីព័ត៌មាននេះសូមជួយបញ្ជាក់បន្ថែមផងដើម្បីជាការចែករំលែកនៅចំណេះដឹងជាការចែករំលែកនៅព័ត៌មានជូនទៅដល់បងប្អូនជនរួមជាតិទាំងនេះនេះហើយកណ្ដាលផែនដីខ្មែរហើយពេលយើងអាចធ្វើតម្ដាកាត់កំពង់ធំកំ plext មកបាទមកចូលថតហើយបើកន្លែងនេះបើវាពិតជាកន្លែងកណ្ដាលនៃផែនដីខ្មែរមែនអត់ត្រូវធ្វើលែមលាមអញ្ចឹងទេបាទធ្វើឲ្យវាស្អាតតិចមកបើធ្វើឲ្យស្អាតហើយដាក់អសរមកថាកណ្ដាលផែនដីណាកណ្ដាលផែនដីបរិយាកាសសុំមកតែងតិចតើបាទបរិយាកាសមកដល់ពេលបងប្អូនជនរួមជាតិមនុស្សខ្មែរយើងលោកជីកាត់លោកឃើញលោកថតថានេះកណ្ដាលប្រទេសខ្ញុំនេះកណ្ដាលប្រទេសខ្ញុំខ្ញុំបរទេសមកគេជុំថតនេះកណ្ដាលប្រទេសរបស់កម្ពុជាអានេះវាជារឿងអស្ចារ្យហើយវាបានបង្កើតឲ្យកំពង់ធំនេះគឺជាខេត្តមួយដែលចង់និយាយថាមានអកណ្ដាលប្រទេសកណ្ដាលផែនដីគឺទៅល្អអញ្ចឹងបើសិនជាអានេះជាក្នុងកណ្ដាលផែនដីនៃប្រទេសខ្មែរមែនអត់ត្រូវធ្វើអញ្ចឹងទេហើយបងប្អូនជួយចែករំលែកព័ត៌មាននេះផងណាមើលមកជួយមកថតអញ្ចឹងបាទថតបាទបាទនេះគេដាក់ដែកមកដុំនៅចំត្រឹមទៀតណាបាទដែកនេះអញ្ចឹងបើចង្អល់ថាតើមានព័ត៌មានដល់ច្បាស់ការថានេះគឺជាអកចំកណ្ដាលប្រទេសយើងអត់បើមានជួយចែករំលែកគ្នាបាទអញ្ចឹងអត់មានទេខ្លីប៉ណ្ណឹងចោះហើយមើលបាទប៉ណ្ណឹងចោះអស់នេះបាទជឿនេះ